เรื่องประบาทปะเซนติเกาซอลประบรมศาสดาตรงประรบในประบาทปะเซนติเกาซอลกาปิดามประริจีเมียนประกายฮอลเนอร์มันศกปรุตโตในกาซอยประสงอยจราหัวประมาณลูกประอังព្រះសន្តាប់នៅពុទ្ធភាសិតដែលតេដៀលនៅការបរិភោគហួសប្រមាណហើយពោលសរសើរការស្គាល់ប្រមាណក្នុងការបរិភោគតែល្មមសមគួរទើបទ្រង់បន្ថយព្រះក្រយ៉ាស្ងោយបន្តិចម្ដងបន្តិចម្ដងតាំងពីពេលនោះមកព្រះរាជាមានព្រះវរកាយរីករាយសប្បាយគ្មានទុក្ខដូចពេលមុនឡើយក្នុងការមុនព្រះរាជាទ្រង់បានធ្វើសង្គ្រាមជាមួយនឹងព្រះបាទអាជាតសត្រូវតែឥឡូវនេះព្រះអង្គបានស្រស់ស្រួលឈប់ច្បាំងជាមួយនឹងព្រះបាទអាជាតសត្រូវតទៅទៀតហើយទ្រង់មានព្រះមេត្រីភាពយ៉ាងស្និទ្ធស្នាលនឹងគ្នាព្រោះទ្រង់ព្រះរាជទាននៅព្រះរាជធីតាវជិរៈកុមារថ្វាយព្រះបាទអាជាតសត្រូវកែវមណីពីបុរាណជារបស់ព្រះបាទកុសរេសដែលធ្លាក់មកលើព្រះអង្គហើយបានបាត់ខ្លួនទៅឥឡូវនេះក៏បានត្រឡប់មកលើព្រះអង្គដូចដើមវិញព្រះរាជាទ្រង់មានព្រះទ័យចង់ចិត្តស្និទ្ធជាមួយនឹងព្រះបរមសាស្តាទើបសុំព្រះរាជធីតាអំពីសក្យវង្សទ្រង់ប្រណិមវាសៈភក្តិយាជាព្រះរាជធីតារបស់ព្រះមហានាមសក្យរេងមកធ្វើអភិសេកជាព្រះអគ្គមហេសីដើម្បីជាផ្លូវដែលធ្វើឲ្យខ្លួនមានសេចក្តីស្និទ្ធស្នាលជាមួយនឹងសាវកទាំងឡាយព្រះរាជាទ្រង់អាស្រ័យនៅហេតុទាំងអស់នេះហើយទើបមានប្រតិយសោមនស្សរីករាយយ៉ាងក្រៃលែងហើយបានស្ដេចយាងចូលទៅក្រាបថ្វាយបង្គំទូលរឿងនោះទាំងអស់ដល់ព្រះសាស្តាព្រះសាស្តាទ្រង់ត្រាស់នៅព្រះគាថានេះថាអរោគ្យៈបរមាលាភាសន្តតិបរមង្ថនង វិសាសៈបរមាញាតិនពានង បរមង្សុខង ការមិនមានរងជាលៀបយ៉ាងក្រៃលែងសេចក្តីសន្តោសតាមមានតាមបានជាទ្រព្យយ៉ាងក្រៃលែងសេចក្តីស្និទ្ធស្នាលនឹងគ្នាជាញាតិយ៉ាងក្រៃលែងព្រះនិព្វានជាសុខយ៉ាងក្រៃលែងសូមអនុមោទនាធម្មទានដោយវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យ